ជំរាបសួរខ្ញុំបាទឈ្មោះសាយងៀមជាជំនួយការនាយកប្រតិបត្តិអង្គការនិយមសត្វព្រៃខ្ញុំមកថ្ងៃនេះចង់បញ្ចូលណែនាំបងប្អូនអំពីការងារបរិស្ថានជាច្រើនឆ្នាំកន្លងមកនេះខ្ញុំបានចូលរួមប្រមូលសម្រាមដាំដើមឈើជាពិសេសខ្ញុំបានចូលរួមបណ្ដុះបណ្ដាលសិក្ខាសាលានិងបណ្ដុះបណ្ដាលសហគមន៍នៅតាមជនបទ ឲ្យយល់ដឹងអំពីការងារព្រៃឈើនិងសំរាមនៅក្នុងជីវភាពប្រចាំថ្ងៃរបស់ខ្ញុំខ្ញុំកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិក